ហើយសម្រាប់ខ្ញុំអូអានេះអានោះអីគេគេហៅកុំចង់ផលិតរំចង់ចង់ណាប៉ុណ្ណាហ្នឹងហើយខ្លាយតិចគឺខ្ញុំអត់បានធ្វើមកហូបឲ្យទាំងអស់គ្នាមើលទេប៉ុន្តែខ្ញុំថ្ងៃនេះខ្ញុំនឹងមកញ៉ាំឲ្យអ្នកទាំងអស់គ្នាមើលហើយថ្ងៃនេះផងដែរខ្ញុំមានដៃគូមកញ៉ាំជាមួយខ្ញុំគឺបងប្រាក់ក្ដីថ្ងៃនេះមានអរមិនដែរឃ្លានឡើយឃ្លានឃ្លានហ្នឹងហើយហើយថ្ងៃនេះយើងមកជួបមួយអ្នកទាំងអស់គ្នាហើយយើងនឹងមកញ៉ាំមកហូបមួយដែលខ្ញុំចូលចិត្តមែនទែនគឺនំបញ្ចុកហើយយើងមានទាំងសឡូខ្មែរយើងមានទាំងសឡូការីហើយអ្វីសំខាន់នេះមើលបន្លែគឺស្រស់ស្រស់តោះឥឡូវចាប់ដើមកុំឃ្លានអសំបញ្ជាក់តិចយើងញ៉ាំនេះគឺអាហារពេលព្រឹកអញ្ចឹងសម្រាប់អាហារពេលព្រឹកយើងមានច្រើនប៉ុន្តែថ្ងៃនេះខ្ញុំសុំលើកយកអាហារពេលព្រឹកមួយប្រភេទដែលចូលចិត្តដែលខ្ញុំចូលចិត្តហើយក៏ចូលចិត្តដែរអញ្ចឹងតើយើងចាប់ដើមញ៉ាំទាំងអស់គ្នាអញ្ចឹងសម្រាប់អានេះគឺវាមានសម្លនិយាយពីសម្លយើងមាន2មុខគឺសម្លខ្មែរប្រហើរហើយនិងសម្លការីចាប់ដៃមកដាក់រត់បងអូនលោខ្ញុំបានទេថារត់បងអូនខ្ញុំបានអានសិតតែជឿទីទេមកហើយផាខេហើយឲ្យនំបញ្ចុកសំខាន់បំផុតគឺលក់តើតែដាក់ប្លាយលបោយប្លែលក់លបោយមួយដែរលបោយច្រើនមិនឆ្ងាញ់កាន់តែច្រើនតែឆ្ងាញ់ឥឡូវយើងដាក់លបោយមកចាញ់ញ៉ាំនេះហ៎អូយតោះនេះបបានស្រស់លោយតំណងហ្នឹងនេះហើយស្ទួយមកកាក់ស្ទួយមកតាក់គឺដាក់ជាមួយនំបញ្ចុកគឺចូលគ្នាហ្មងវាមានរសជាតិជូរហើយវាមានរសជាតិរាងចាប់ចាប់តិចហើយឆ្ងាញ់ណាគុំដាក់ឯងដាក់គេផងអានយើងចេះមកអូយស្រួយមែនតើនេះឡើងស្រួយប្រាប់ហ្មងណាហើយវ៉ៃសំខាន់នេះអូចុះសំខាន់មែនតើគឺផ្កាកាប៉ោកមានអ្នកខ្លាំងគាត់អត់ដែរគាត់អត់ដែរបានញ៉ាំកាប៉ោកហើយគាត់ឆ្ងល់ថាកាប៉ោកញ៉ាំបានអត់ប៉ុន្តែសម្រាប់ខ្ញុំគឺឆ្ងាញ់គឺជាវាហើយយើងញ៉ាំវាស្រស់ស្រស់ដាក់ផឹកដាក់ផឹកហើយមាននេះសំខាន់ណាគឺបបាយអាចទៅសក់គឺអូត្រូវប្រាំពីហើយយើងហាន់វាមកតោះតែច្រើនមិនឆ្ងាញ់លក់ហើយសម្រាប់ខ្ញុំអូអានេះអីគេគេហៅកុំចង់ផលិតរំចង់ចង់ណាប៉ុណ្ណាហ្នឹងហើយមួយសម្រាប់ខ្ញុំគឺខ្ញុំជាអ្នកដែលចូលចិត្តញ៉ាំផលអញ្ចឹងខ្ញុំទោះតែដាក់ម្ទេសឲ្យច្រើនមិនឆ្ងាញ់មិនបែញ៉ាំផាញ៉ាំមិនអស់មកទេគឺយើងកាត់វាជា2ជា2ចឹងមកខំទៅគឺឆ្ងាញ់តែចាំមិនដាក់កាត់ជា2លេខទាំងមូលលេខទាំងមូលខំអត់ដាច់មកទៅខំទៅបិញរៀបដាំពេកមកអូខេហើយយើងថែមបន្លែអីមានបន្លែអីយើងថែមបន្លែហ្នឹងតិចមកសណ្ដែកគួរទៅដងអាស្អាតមាត់ហើយនេះទាំងអស់គ្នាសក្តិភិរមទាំងអស់គ្នាសក្តិភិរមពេលនេះខ្ញុំមានអារម្មណ៍ហីស្អាតទាំងមាត់ហើយមកដាក់ហើយសដែកបដោះអូនបចាននឹងមកចាននឹងពេញបឹកហ្មងយមើហើយ
tí đó. Ờ nhóm nhóm cho chất sà lò bà hai chiên sà lò cà ri. Chẳng là cô tên nhóm nhằm sà lò bà hai. Ôi ná vậy. Hay bắt về. Đã sà lò bà hai với nhé. Buộc nhóm cho chất sà lò bà hai. Ô tình đồ mình tên nè. Sau đó bà hát dương nẹp nát quật hơi chưa chất đạt tật bài nơi nơi bắt đầu bón cứ dương miền tật mũi cái hai tình bật á cứ xâm rập đạt xe mũi sau đó bà hát mày tình đáy ơi nơi nơi tạm khai xinh xinh quật phá xó xó thầm ở đây hỡi lại cô là nè đấy lại nè mở một mở rục riêng đi ạ ô tình đồ à lại chi à đấy á Play play nung bay chop mày mít a pân nâng em mít chào tiết. Yên ông tao áp lại strong ku yên đã bắn chan. Yên lạc yên đã bắn chan yên đã bắn ngon. Spike đã bắn spike đạo. A yên ông áp lại kêu lên nâng áp cho chân ấy đã mang tay. Anh yên kia đi kia hoa. Kang a pao. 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 Đang một chan pin bực mỏng nhá. Bông nhâm xin này, hai nhâm, khoai nhâm thêm nhâm cao tiệt. Admin chấm rớt mình đã từng phi cho khi nhiều món con cạp xong mà chiêm không chiêm thì ai vô chiêm đã nào ăn chiêm sai lắm sai đi nhắm mắt tỏa hơi bằng chân ngàn ăn bà lại
Mình trôi sẽ bố đó là ô vì ạ chiên cam nào chừng là dùng bàn nhằm hay ấy hay xem lại mày ní nó bị cho cười chán cho bạn nhóm á thì chat bạn bảo giúp chính anh mình tên hay chat khăn á là nàng hay ocon xem lại để tặng ocon xem lại tam tam pi video tặng pi đam nó đặt chọc về ní chẳng ai chụp mùi dương nó video cao tiết hay dương nó miền ở bài phải phải cái tiền ok bye bye.